ដើម្បីទទួលបានវីដេអូល្អៗថ្មីៗសូមបងប្អូនគ្រាន់តែចុចសញ្ញាមេដៃ Like និងជួយចុចពាក្យ Subscribe តែប៉ុណ្ណោះនឹងបានទទួលនូវវីដេអូល្អៗថ្មីៗថែមទៀតប្រវត្តិលោកតាម៉ុកតាម៉ុកមានឈ្មោះដើមអ៊ុងជឿនតាម៉ុកមានឈ្មោះហៅក្រៅជាច្រើនទៀតដូចជាតា15ឈិតជឿនឯកជឿនអាចារ្យជឿននិងងួនកងតាម៉ុកកើតនៅឆ្នាំខាលត្រូវនឹងឆ្នាំ1926នៅភូមិប្រគៀបឃុំត្រពាំងធំត្បូងស្រុកត្រាំកក់ខេត្តតាកែវតំបន់33ភូមិភាគនិរតីតាម៉ុកបានរៀបការជាមួយបងប្អូនជីដូនមួយរបស់ខ្លួនឈ្មោះអ៊ុកខឹមតាម៉ុកមានបងប្អូនចំនួន7នាក់ប្រុស3ស្រី4តាម៉ុកជាកូនបងបងអស់ប្អូនទី1ឈ្មោះអ៊ុងចុកហៅចុងភេទប្រុសចំនួនខ្មែរក្រហមជាចវាយស្រុកព្រៃកបាស់លេខាបកកុម្មុនីសកម្ពុជាប្រចាំស្រុកព្រៃកបាស់ខេត្តតាកែវនឹងជាលេខាតំបន់33អូនទី2ឈ្មោះអ៊ុងពូនអាយុ64ឆ្នាំភេទស្រីមានប្តីឈ្មោះនិតស្លាប់អតីតចវាយស្រុកនរាយសប្តាហ៍ថ្ងៃអ៊ុងពូនប្រកបមុខរបរធ្វើស្រែចំការនៅភូមិត្រពាំងធំឃុំត្រពាំងធំខាងត្បូងស្រុកត្រាំកក់ខេត្តតាកែវប្អូនទី3ឈ្មោះអ៊ុងចំភេទប្រុសស្លាប់អតីតគណៈឃុំពើកត្របែកស្រុកត្រាំកក់ប្អូនទី4ឈ្មោះអ៊ុងគូបភេទស្រីប្អូនទី5ឈ្មោះអ៊ុងគៀនភេទស្រីប្អូនទី6ឈ្មោះអ៊ុងកេនភេទស្រីខាងក្រោមគឺជាមុខងារនិងសកម្មភាពមុនឆ្នាំ1975និងក្រោយឆ្នាំ1975តាម៉ុករស់នៅជាមួយជីដូនតាំងពីតូចអាយុក្រោម18ឆ្នាំតាម៉ុករៀននៅសាលារៀនត្រពាំងធំស្រុកកំណើតអាយុជាង19ឆ្នាំតាម៉ុកចូលរៀននៅសាលាវត្តនិងបួសនៅវត្តមហាមន្ត្រីរហូតទទួលបានសញ្ញាបត្រប្រត្រៃបិដកអាយុជាង30ឆ្នាំតាម៉ុកសឹកពីសង់ហើយរៀបការប្រពន្ធនៅស្រុកកំណើតជាមួយគ្នានៅឯភូមិប្រគៀបឃុំត្រពាំងធំខាងត្បូងស្រុកត្រាំកក់ខេត្តតាកែវក្រោយរៀបការបានកូន2នាក់តាម៉ុកក៏រត់ទៅព្រៃដើម្បីតស៊ូរត់ទៅស្រុកលិចគឺខេត្តកំពតហើយក្រោយមកគាត់យកប្រពន្ធទៅទុក
នៅស្រុកលាជខេត្តពោធិ៍សាត់នៅឆ្នាំ1949តាម៉ុកជាប្រធានអិសរៈរបស់ស្រុកមួយក្នុងខេត្តតាកែវឆ្នាំ1963តាម៉ុកជាសមាជិកនៃបកកុម្មុយនីសកម្ពុជាតាម៉ុកជាសមាជិកគណៈកម្មាធិការមជ្ឈិមសមាជិកគណៈកម្មាធិការមជ្ឈិមនៃគណៈបកប៉ុលពតឆ្នាំ1968ដល់ឆ្នាំ1969តាម៉ុកត្រូវបានបកចាត់តាំងឲ្យធ្វើជាលេខាភូមិភាគនិរតីក្នុងឆ្នាំដដែលនោះតាម៉ុកមានការប៉ះទង្គិចសតិអារម្មណ៍ជាមួយហ៊ូនឹមដើមទស្សវត្សឆ្នាំ1970តាម៉ុកជាលេខាភូមិភាគនិរតីទោះបីជាប្រភពមួយចំនួនបង្ហាញថាជូជេតជាលេខាហើយតាម៉ុកជាអនុលេខាក៏ដោយខែមិថុនាឆ្នាំ1971តាម៉ុកជាសមាជិកនៃសមាជរបស់បកកុម្មុយនីសកម្ពុជាសមាជមានរយៈពេល2សប្តាហ៍នៅឯមន្ទីររបស់ប៉ុលពតនៅភូមិភាគឧដរឆ្នាំ1972កូនស្រីរបស់តាម៉ុកត្រូវបានចាត់តាំងឲ្យធ្វើជាអនុលេខាតំបន់ក្នុងឆ្នាំដដែលនេះតាម៉ុកបើកអង្គប្រជុំមួយនៅក្នុងខេត្តកំពង់ឆ្នាំងដែលចូលរួមដោយប្រសង់ប្រមាណ 3,000 អង្គការប្រជុំនេះគឺសូមឲ្យប្រសង់ចូលធ្វើកងទ័ពឆ្នាំ1972ដល់ឆ្នាំ1973តាម៉ុកជាមេដឹកនាំចលនាខ្មែរក្រហមនៅក្នុងស្រុកឆ្នាំ1973តាម៉ុកទទួលបន្ទុកផ្នែកកងទ័ពក្នុងភូមិភាគនិរតីតាម៉ុកចាប់ផ្ដើមសម្លាប់អ្នកក្បត់នៅខេត្តកំពង់ស្ពឺក្រោយពីបង្ខំឲ្យធ្វើការជាតំនឹងនិងចាប់ផ្ដើមសម្លាប់កម្មាភិបាលដែលគ្រប់គ្រងអ្នកមកពីហាណូយនៅភូមិភាគនិរតីឆ្នាំ1974កែពើកបានដឹកនាំទ័ពរួមជាមួយតាម៉ុកវាយចូលកាន់កាប់ឧដុង្គនិងកំពង់ឆ្នាំងតាម៉ុកជាមេបញ្ជាការកងទ័ពរបស់គណៈមជ្ឈិមខែកញ្ញាឆ្នាំ1975តាម៉ុកស្ថិតនៅក្នុងគណៈកម្មាធិការចន្ទ្រៃថ្ងៃទី30ខែមីនាឆ្នាំ1976តាម៉ុកត្រូវបានគណៈមជ្ឈិមបកតែងតាំងជាអនុប្រធានទី2ក្នុងគណៈកម្មាធិការចន្ទ្រៃនៃសភាតំណាងប្រជាជនកម្ពុជានៃរបបកម្ពុជាប្រជាធិបតេយ្យក្នុងឆ្នាំ1977តាម៉ុកធ្វើជាអគ្គមេបញ្ជាការកងទ័ព
អាវុធជាច្រើនដើមហើយគ្រប់ប្រភេទត្រូវបានបែងចែកទៅតាមទៅឲ្យតាមុខនៅភូមិភាគនិរតីចុងឆ្នាំ1977និងដើមឆ្នាំ1978តាមុខមានការតាក់ទងយ៉ាងស្និទ្ធស្នាលជាមួយវ៉ុនវ៉េតចំនួន6លើកនៅក្រសួងសេដ្ឋកិច្ចដើម្បីស្នើសម្ភារៈខែសីហាឆ្នាំ1978តាម៉ុកបានចូលរួមប្រជុំមជ្ឈមជាមួយវ៉ុនវ៉េតដែរនៅពេលប្រជុំគណៈមជ្ឈមខែសីហាឆ្នាំ1978ហើយតាវ៉ុននិយាយថាតាម៉ុកមានកម្លាំងច្រើនដែលពង្រាយគ្នាពេញប្រទេសឆ្នាំ1978តាម៉ុកជាអគ្គលេខាបកកុម្មុយនីសកម្ពុជាប្រចាំភូមិភាគនិរតីតាម៉ុកត្រូវបានចោទប្រកាន់ថាបានសម្លាប់ប្រជាជននៅក្នុងភូមិទាំងមូលដែលគាំទ្រពួកឧទាមហើយក្រុមរបស់គាត់បានសម្លាប់ប្រជាជនចំនួន 30,000 នាក់គ្រាន់តែនៅក្នុងស្រុកអង្គជ័យអង្គរជ័យបាទគ្រាន់តែនៅក្នុងស្រុកអង្គរជ័យខេត្តកំពតមួយប៉ុណ្ណោះនៅខែវិច្ឆិកាឆ្នាំ1978តាម៉ុកត្រូវបានចាប់តាំងជាអនុលេខាបកកុម្មុយនីសកម្ពុជាឆ្នាំ1979តាម៉ុកនៅតែមានតួនាទីនៅក្នុងរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យនិងជាមេបញ្ជាការកងពលនៅស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងថ្ងៃទី6ខែមីនាឆ្នាំ1999តាម៉ុកត្រូវបានចាប់ខ្លួននិងបានដាក់ក្នុងមន្ទីរឃុំឃាំងនៃគុកយោធានៅថ្ងៃទី21ខែកក្កដាឆ្នាំ2006តាម៉ុកបានស្លាប់ដោយសារជំងឺសម្ពាធឈាមឡើងខ្ពស់និងជំងឺបេះដូងសំទោសនិងជំងឺរបេងនៅក្នុងមន្ទីរពេទ្យយោធាពលគឺបានស្លាប់មុនពេលមានតុលាការកាត់ទោសមេដឹកនាំខ្មែរក្រហម